លោកអ្នកនេះជាទីមេត្រីសម្រាប់បទវិជ្ជាកថារបស់យើងនៅថ្ងៃនេះស្ដីអំពីបើស្រឡាញ់និងចង់អភិរក្សប្រាសាទតើយើងគួរធ្វើយ៉ាងដូចម្ដេចបាននិយាយអំពីគំនិតស្រឡាញ់និងអភិរក្សប្រាសាទបុរាណម្នាក់ៗលើកមេដៃហើយបើលើកមេដៃលើកមេជើងកើតឡើងបន្ថែមទៀតនោះម្នាក់ៗនៅតែបន្តទុកឲ្យប្រាសាទបុរាណនានានៅក្នុងប្រទេសឡើងស្ងាត់ជ្រងំនៅតែឯងកណ្ដាលព្រៃឬក៏ទីបុរាណដ្ឋាននោះនៅក្នុងប្រទេសកម្ពុជាប្រាសាទបុរាណជាច្រើនហើយសម្បីតែត្រឹមខេត្តសៀមរាបមួយគឺមានប្រាណប្រាសាទបុរាណជាច្រើនរហូតស្គាល់ឈ្មោះមិនអស់ផងប៉ុន្តែប្រាសាទបុរាណនៅក្នុងខេត្តសៀមរាបជាពិសេសនៅក្នុងរង្វង់ដែនអភិរក្សប្រាសាទអង្គរវត្តគឺមានការថែទាំនិងជួសជុលត្រឹមត្រូវគ្រាន់តែមិនសូវមានអ្នកដែលនិយមទៅលេងពិសេសគឺបងប្អូនយុវវ័យនៅពេលនេះប្រសិនបើគេបង្កើតកម្មវិធី2ដោយ1ឲ្យជ្រើសរើសទៅបោះតង់នៅកន្លែងទី1រមណីយដ្ឋានធម្មជាតិដែលមានភ្នំមានទឹកមានដើមឈើស្អាតនិងទី2ទៅបោះតង់នៅប្រាសាទបុរាណដែលជាមរតកដូនតារាប់សិបឆ្នាំកសាងឡើងយ៉ាងលំបាកនិងឆ្លងកាត់នៅប្រវត្តិសាស្ត្រជាច្រើនច្បាស់ជាភាគច្រើនគឺជ្រើសយកជម្រើសទី1មិនខានតើប្រាសាទបុរាណយើងគង់វងយ៉ាងម៉េចបើយើងស្រឡាញ់តែមាត់ហើយមិននាំគ្នាទៅលេងទៅស្គាល់លោកផងទីណាក៏ដូចទីណាដែរប្រសិនបើមិនមានមនុស្សទៅដល់ហើយទីនោះគ្មានការថែរក្សាយើងហើយនឹងទុកឲ្យទីនោះវិវត្តទៅរងការខូចខាតរងការបំផ្លិចបំផ្លាញដោយកត្តាផ្សេងផ្សេងដូច្នេះវាជារឿងដែលគួរឲ្យសោកស្ដាយជាការពិតប្រសិនបើយើងទៅលេងទៅបំផ្លាញវាគឺជារឿងមួយប៉ុន្តែប្រសិនបើយើងនាំគ្នាទៅលេងដើម្បីទៅជួយអភិរក្សបង្កើតកម្មវិធីនៅទីនោះកម្មវិធីអប់រំសពផ្សេងផ្សេងផ្សេងឲ្យមនុស្សស្គាល់ទីនោះគឺជារឿងមួយដែលប្រសើរមកដល់ទីមកដល់ពេលនេះនៅទូទាំងប្រទេសកម្ពុជាមានប្រាសាទបុរាណរាប់ពាន់កន្លែងហើយភាគច្រើននៃប្រាសាទនិងទីបុរាណដ្ឋានទាំងនោះគឺភាគច្រើនកំពុងតែរងការខូចខាតជាបន្តបន្ទាប់ដោយកត្តាធម្មជាតិជាពិសេសគឺជនអកតេឬអ្នកដែលខ្វះការយល់ដឹងប៉ុន្តែប្រសិនបើនៅទីនោះមានមនុស្សទៅដល់មានការរីកគុណដូច្នេះសកម្មភាពនិងជីវិតសង្គមនៅតាមសហគមន៍នៅក្នុងតំបន់នោះមានជីវចលនិងចលនាដូច្នេះពួកគេនឹងរួមគ្នាបន្តអភិរក្សការពារធនធាននិងមរតកនេះជាបន្តបន្ទាប់ដែលអាចនឹងរក្សាភាពគង់វង្សដល់មនុស្សចំនួនក្រោយនៃយើងសរុបមកវិញនៅក្នុងនាមជាពលរដ្ឋខ្មែរក្រៅពីការគាំទ្រនិងចូលចិត្តនយោបាយអំពីធម្មជាតិអំពីមុខរបរអំពីនេះអំពីនោះក៏គួរនាំគ្នានិយាយម្នាក់មួយម៉ាត់ហើយទៅលេងនៅតាមរមណីយដ្ឋានតាមទីបុរាណដ្ឋានគ្នានេះផងដែរប្រាសាទបុរាណទាំងនេះគឺគួរតែទទួលបានការការពារការយកចិត្តទុកដាក់នឹងមានតម្លៃដោយប្រាសាទនានាផងដែរ